ម៉ាស៊ីនបូមអាចត្រជាក់ស្រីថ្មីនេះស្រួលក្នុងការប្រើសម្រាប់ក្មេងៗអីទឹកចូលទឹកអីមកពីក្របអានេះកំពុងដោតជួដើម្បីញាត់ជួទៅជាដាក់មកចូលបឺតដូចកង្ហោបឺតហ្នឹងយកយេមកខាងនេះឡានតិចគេហ្នឹងទៅខាងនេះមកផ្ាយមកផ្ាយទៅទៅដល់បាយដែរថ្មីហ៎ប៉ុតមានទៅមកទៅណារើមកទុកឡាយវានេះបាននេះមើល